ដីព្រៃលិចទឹករិចរិលដោយភ្លើងឆេះព្រៃនៅសហគមន៍នេសាទអូតាប្រុកខេត្តពោធិ៍សាត់ប្រមាណ400ហិកតាត្រូវបានដាំស្ដារឡើងវិញប្រធានគ្រប់គ្រងជាន់ខ្ពស់កម្មវិធីបឹងទន្លេសាបនៃអង្គការអភិរក្សអន្តរជាតិកម្ពុជាលោកហេងសុករិទ្ធបានដឹងថាជាង10ឆ្នាំមកនេះនៅបឹងទន្លេសាបអង្គការ CI កម្ពុជាផ្ដោតលើការដាំស្ដារប្រភេទឈើលិចទឹកធំសំខាន់ដូចជាដើមស្ដីដើមត្អួរដើមរាំងនិងដើមរទាំងជាដើមដែលជាប្រភេទកម្រហើយធន់នឹងទឹកជំនន់ការអាកាសដែលទទួលពលឺថ្ងៃនឹងបានតិចបាទព្រោះវាទៅក្រោបដណ្ដប់ដោយទឹករយៈពេល16ខែអាហ្នឹងអាកាសរស់រានរបស់វាតិចណាស់ហើយនៅពេលដែលវាងើបចេញពីទឹកនៅខែ1ខែ2ឬខែ3វាប៉ះពលឺថ្ងៃហ្នឹងពេលអាកាសធាតុឆ្នាំណាហ្នឹងគឺវាអាចក្តៅខ្លាំងអាក្តៅខ្លាំងហ្នឹងគឺបញ្ហាមកតង់ទៀតមានន័យថាគ្នាទៅតែចេញពីទឹកហើយមកប៉ះនឹងអាកាសធាតុក្តៅខ្លាំងទៀតអញ្ចឹងវាធ្វើឲ្យកូនឈើណាដែលមិនអាចទ្រាំទ្របានអាចងាយនឹងងាប់បាទសូម្បីតែកូនដែលដុះដោយដំណោះធម្មជាតិណាយើងទៅមើលពេលខ្លះគឺស្លឹកឡើងក្រៀមហ្មងបាទគឺវាក្តៅខ្លាំងបាទអញ្ចឹងអត្រារស់របស់វាគឺតិចបំផុតគម្របព្រៃលិចទឹកនៅតំបន់ជុំវិញបឹងទន្លេសាបត្រូវទទួលរងនឹងការគំរាមកំហែងពីមួយឆ្នាំទៅមួយឆ្នាំដោយសារតែសកម្មភាពបំផ្លាញរបស់មនុស្សរបបទឹកភ្លៀងមិនទៀងទាត់និងការអូសបន្លាយពេលនៃភាពរាំងស្ងួតក្នុងស្ថានភាពនេះការដាំកូនឈើស្ដារព្រៃលិចទឹកឡើងវិញគឺកាន់តែលំបាកនិងប៉ះពាល់ដល់ការរស់រានរបស់កូនឈើនៅតំបន់3នៃបឹងទន្លេសាបភ្លៀងវាអត់ទៀងទាត់អានឹងវាកូនឈើវាងាប់ដែរដល់អាភ្លៀងដែលវាញឹកញាប់យើងដាំត្រូលដូខេអាខេណាដែលវាត្រូលភ្លៀងកូនឈើនឹងកើត70ទៅ80%បើអាកាសធាតុឆ្នាំណាដែលវានេះនឹងถึงតែ50%អាចយើងងាប់វាអញ្ចឹងវាប្រែប្រួលអញ្ចឹងណាមែនថាយើងមិនថាអត់កើតទាំងអស់ទេអាកាសធាតុដែលវារៀងអីដូចអត់ភ្លៀងអីវាកើតដែរតែវាកើតវាអត់បានដូចតែយើងគោលម្ដងយើងដែលចង់ដាំ100ឲ្យចង់រស់ដល់100ណារយៈពេល23ឆ្នាំនៃការគ្រប់គ្រងដីព្រៃលិចទឹកទំហំ2951ហិកតាលោកជឹមធុនប្រធានសហគមន៍នេសាទអូតាប្រុកបានសង្កេតឃើញថាជារៀងរាល់រដូវប្រាំងចន្លោះពីខែមីនាដល់ខែឧសភាកូនឈើព្រៃលិចទឹកនៅតំបន់3នៃបឹងទន្លេសាបតែងរងការបំផ្លាញដោយការប្រែប្រួលអាកាសធាតុភ្លើងឆេះព្រៃនិងសកម្មភាពមនុស្សប្រឡែងគោក្របីដើរជន់កូនឈើដែលទើបតែដាំក្នុងឆ្នាំដំបូងនោះម្ដងនេះម្ដងទៀតវាប្រឈមឲ្យប្រឈមអារឿងយើងទី1យើងដាំអាកាសធាតុវាងាប់ទូវាឆក់ល្វែងអញ្ចឹងក៏ឈឺឆត់អញ្ចឹងហើយនឹងទី2 3គូតែអ្នកមកស្នាក់នោះទូវាអាចជន់គូខូចខាតអស់ខ្លះដែរអញ្ចឹងយើងប្រឈមដែលឃើញបើក៏ឈឺឆត់អញ្ចឹងព្រោះដែលនេះវាអាកាសធាតុវាប្រែប្រួលដែរតែអាខ្លះវារស់អាខ្លះវាអត់រស់អាខ្លះដែលកូនយើងថែទាំវាមិនបានដិតដល់ល្អដែរក៏វានេះដែរព្រោះកូនឈើយើងដាំមិនតិចណារាប់ពាន់រាប់ម៉ឺនដើមងាកទៅលោកសឹបញឹបដែលជាប្រធានល្បាតសហគមន៍នេសាទអូតាប្រុកឯនោះវិញប្រាប់ថាបច្ចុប្បន្នសហគមន៍បន្តបណ្ដុះកូនឈើព្រៃលិចទឹករាប់ពាន់ដើមត្រៀមដាំនៅដើមរដូវវស្សាជារៀងរាល់ឆ្នាំពូជនេះចាប់ដើមពីខែ8ដល់ខែ10ខែ10ហ្នឹងយើងយកកូនហ្នឹងមកផ្សាំដាក់ផ្សាំរួចហើយរយៈពេលដល់ខែ6វិញទៀតខែ6យើងដើមឆ្នាំហ្នឹងយើងដាក់បានកូនកំពស់ហ្នឹងដាំហើយអញ្ចឹងប៉ុន្តែក្នុងនោះវាយើងត្រូវការថែទាំមិនចេះតែយកមកដាក់ចូលត្រូវការចាក់ទឹកចរេងរាល់ថ្ងៃរហូតប្រចាំការយ៉ាងនោះយើងរៀបចំថ្នាលស្អាតអញ្ចឹងទៅយើងបដោះជាកូនអញ្ចឹងបាទយើងយកមករៀបជាថ្នាលអញ្ចឹងទៅបានដល់ខែដាំយើងចាប់ដើមដាំយ៉ាងណាមិញលោកជឹមធុនបានលើកឡើងថាការដាំស្ដារកូនឈើឡើងវិញគឺប្រៀបបាននឹងការជួសជុលជញ្ជាំងផ្ទះធូរធ្លាយរបស់យើងដែរអ្វីបើមានការដាំស្ដារព្រៃលិចទឹកឡើងវិញប៉ុន្តែស្ថានភាពព្រៃលិចទឹកត្រូវចំណាយពេលយូរ10ទៅ15ឆ្នាំទម្រាំបានដូចដើមហើយការលូតលាស់កូនឈើវិញបានកម្ពស់ត្រឹមតែ4ទៅ5ម៉ែត្រទន្ទឹមគ្នានេះសហគមន៍បន្តដាំជួសឡើងវិញនៅកូនឈើដែលងាប់នៅតំបន់3អាណាទៀបហ្នឹងយើងជួសដូចថាមួយឆ្នាំយើងតាមដានតាមអាណាដែលវាខូចខាតយើងគណៈកម្មការយើងត្រូវត្រួតពិនិត្យមើលអាណាងាប់អាណាដែលវាខូចខាតអីយើងត្រូវជួសជុលវាអានឹងទៀបដល់អាយើងដាំដោយអានឹងខ្ពស់មើលដូចជានេះអីដាំពី2012មកខ្ពស់ដល់ពូទៀបនេះដែលពូខ្ញុំជួសប្រយនេះដូចជាងាប់នេះមើល
đấy mà thôi to nè ហើយតំបន់ព្រៃដាំនេះបងអូនសង្កេតមើលហ្មងណាតំបន់ព្រៃដាំនិងព្រៃធម្មជាតិខុសគ្នាបងអូនចេះមើលទៅឃើញខុសគ្នាហ្មងតែដល់ថានេះយើងដើរចំកណ្ដាលព្រៃដាំបើសិនជាដើរយើងចំជាងព្រៃធម្មជាតិណាហើយនឹងព្រៃដាំនេះគឺយើងមើលខុសគ្នាគឺនៅពេលដែលផេះដែលបន្សល់ពីភ្លើងឆេះនឹងច្រើនគឺត្រីក៏អាចរស់នៅបានទេបាទគាត់ត្រូវរកកន្លែងផ្សេងបាទអញ្ចឹងអ្វីที่សារៈសំខាន់យើងស្ដារមកវិញមានន័យថាយើងព្យាយាមដាំឡើងវិញដើម្បីកុំឲ្យដីនឹងកុំឲ្យអត់មានគម្របព្រោះដីនឹងត្រូវតែមានគម្របបើសិនជាដីអត់ដាំទេអត់ដាំស្ដារមកវិញទេដីនឹងគឺមានន័យថាដីកន្លែងខ្លះគឺស្ងួតរឹងកព្រឹសហើយមានន័យថាអត់មានស្លឹកឈើអីទុំលើអត់មានមមោកអត់មានអីទេមានន័យថារលោងហ្មងហើយតំបន់នឹងហើយដែលត្រីអត់អាចរស់នៅបានទេបាទហើយយើងមើលនៅក្នុងតំបន់ដែលយើងដាំស្ដារមកវិញយើងឃើញនេះវាងើបមកវិញខ្លះបាទព្រោះអីអាមមោកហ្នឹងវាចេញពីស្លឹកដែលវាជ្រុះមកណាអញ្ចឹងវាងើបអញ្ចឹងមួយឆ្នាំបន្តិចបើសិនជាអានេះយើងគិតថា5ទៅឆ្នាំទៅទៀតឬក៏10ឆ្នាំទៅទៀតវាអាចដុះឡើងតិចដែរអញ្ចឹងត្រីវាត្រូវពងកូនវាចូលក្នុងហ្នឹងអញ្ចឹងណាបាទអញ្ចឹងអានេះគឺជាសម្រាប់សំខាន់មួយដាំព្រៃលិចទឹកដើម្បីជាជំរកត្រីជាផ្នែកមួយនៃការខំប្រឹងប្រែងដាំស្ដារព្រៃលិចទឹកឡើងវិញនៅតំបន់3នៃបឹងទន្លេសាបលោកហេងសុក្រិតមើលឃើញថាក្នុងរយៈពេល5ឆ្នាំខាងមុខការរស់រានព្រៃលិចទឹកដាំថ្មីជួយពង្រឹងនិងស្ដារប្រព័ន្ធការពារធនធានជីវៈចម្រុះនៅតំបន់ដីសើមនៃបឹងទន្លេសាបដូចជាការបង្កើតជំរកត្រីពងកូននិងការកាត់បន្ថយបន្លាយួនឬពពួករុក្ខជាតិរាតត្បាតជាដើមតាំងពី2012មក10ឆ្នាំជាងវាអត់បន្លាយួនទេតែយើងសន្មតថាដាំព្រៃលិចទឹកកាត់បន្ថយពពួករុក្ខជាតិរាតត្បាតដូចបន្លាយួនតែឥឡូវយើងមើលបទពិសោធន៍មួយទៀតគឺអានេះកូនឈើដែលយើងដាំឆ្នាំ2020មកដល់ឥឡូវ5ឆ្នាំណាបើទោះបីមានរុក្ខជាតិរាតត្បាតពួកបន្លាយួនក៏ដោយឃើញវាចាប់ផ្ដើមងាប់ខ្លួនវាភាគច្រើនងាប់ច្រើនអាហ្នឹងជាប្រយោជន៍ដែលយើងគិតថាទី1បង្កើតចម្រោកត្រីទី2គឺកាត់ពពួករាតត្បាតហ្នឹង